បាទបងប្អូនអរគ្នាឥឡូវខាងមុខរបស់ខ្ញុំនឹងគឺជាសម្ភារៈដែលខ្ញុំទទួលអឺការរ៉ាប់រងការងារពីអឺអឺបងប្អូនពលករនៅកូរ៉េគាត់ឲ្យអឺមកចាត់ចែងណាទិញសម្ភារៈចែកបងប្អូនកងទ័ពជួរមុខអញ្ចឹងអឺដោយខ្ញុំបានទៅជួបសេផាចហើយអឺក្នុងនោះមានអ្នកអឺនៅទើបជួរមុខគាត់បានទៅសេឲ្យណាគាត់ត្រូវការចេះចេះចេះមកហើយខ្ញុំក៏ថតរូប អឺពីក្រដាសដែលគេសរសេរឲ្យនឹងមកខ្ញុំក៏យកទៅទិញណាយកទៅទិញអត់បានអស់ទេទិញយកជ្រើសរើសយកមកខ្លះខ្លះអញ្ចឹងណាយកនេះមានតាំងពីដីកេះណាមានតាំងពីថ្នាំដុសធ្មេញប្រេងកាឡាបងប្អូនណាប្រេងកាឡាតាំងបរិយ មានបរិយក៏ចង់បរិយបាទមានបរិយមានថ្នាំដុសធ្មេញបងប្អូនណាមានថ្នាំដុសធ្មេញមានអីនេះមានកាហ្វេបងប្អូនមានកាហ្វេទៀតណាមានកាហ្វេនេះមានកាហ្វេច្រើន ពិសេសតាមពេទ្យ បាទមានកាហ្វេមានថ្នាំពេទ្យណាមានសាប៊ូនេះថ្នាំពេទ្យបងប្អូននេះថ្នាំពេទ្យណាថ្នាំពេទ្យហើយមាននេះក្រោមជើងនេះក្រោមក្រោមជើងណាក្រោមជើងទុកឲ្យគាត់ប្រើប្រាស់អញ្ចឹងខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនពលករកូរ៉េដែលបានចំណាយថវិកាផ្ទាល់ខ្លួនដើម្បីគ្រប់គ្រងជួយបងប្អូនយុវជនណារៀនជួរមុខណាសូម ជួយពរឲ្យបងប្អូនទាំងអស់គ្នាជួបតែក្តីសុខណាគ្រប់ពេលវេលាមានសុខភាពល្អសូមអរគុណណាកម្មរបស់របរនេះនឹងយកទៅចាត់ចែងយកទៅផ្គល់ជូនស្រីផាចយ៉ាងជម្រាបលាណាbye bye.